mô tassa bhagavata arahato sama sambuddhassa. Namo tassa bhagavata arahato sama sambuddhassa. Namo tassa bhagavata arahato sama sambuddhassa. Namato Ratanatiyassa ខ្ញុំប្រកាសណាព្រះអង្គសូមលើកកំបងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះបរតនត្រ័យទាំង3ដោយសេចក្តីគោរពសក្ការៈសូមនមស្ការចំពោះសម្ដេចព្រះសង្ឃព្រះសង្ឃនាយកសម្ដេចព្រះសង្ឃព្រះសង្ឃនាយករងព្រមទាំងព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមដោយសេចក្តីគោរពសក្ការៈសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះធេរានុធេរៈគ្រប់ព្រះអង្គគ្រប់វត្តអារាមដោយសេចក្តីគោរពសក្ការៈនិងចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អានថ្ងៃនេះគឺជាថ្ងៃ4រោចខែស្រាបឆ្នាំបកតស័កពុទ្ធសករាជ2560ត្រូវនៅថ្ងៃច័ន្ទទី22ខែសីហាគ្រិស្តសករាជ2016នៅក្នុងវេលាឱកាសថ្ងៃនេះយើងនៅបានសិក្សាជាបន្តទៅទៀតនៅក្នុងពុទ្ធហេតុក៏ដូចជារឿងរ៉ាវរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ដែលព្រះអង្គបានបំពេញនៅពុទ្ធកិច្ចទាំង45ព្រះវស្សាឥឡូវថ្ងៃនេះយើងសិក្សាចូលមកដល់ខ្សែអាលេខ46នៅក្នុងវស្សាទី19នៅក្នុងវស្សាទី19នេះគឺជាវស្សាមួយដែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គត្រឡប់មកនឹងអំពីក្រុងគណៈរាជក្រឹសវិញទៅហើយក៏ព្រះអង្គបាននឹងព្រះអង្គបានមកចាំវស្សានៅក្នុងទីនេះជាលើកទី2បន្ទាប់ពីព្រះអង្គបាននិមន្តទៅបាននិមន្តនឹងប្រោះមនុស្សនិងទេវតាទាំងឡាយនឹងមានទេវតាមានមនុស្សនិងកំសត់ទរគតក៏ព្រាអីយ៉ាងណានោះគឺព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គបានត្រាស់បានប្រកាសសម្ដែងដើម្បីបានជានឹងឧបនិស្ស័យនៃសត្វលោកទាំងអស់នៃសត្វលោកទាំងអស់ទៅអញ្ចឹងនៅក្នុងភាសាទី19នេះនឹងពេលដែលព្រះដ៏មានពុទ្ធព្រះអង្គបាននិមន្តយាងចេញមកហើយអំពីក្រុងសាវត្ថីព្រមទាំងក្នុងក្រុងរាជក្រឹសទាំងក៏ព្រះអង្គបាននិមន្តទៅកាន់ទីផ្សេងទាំងដើម្បីនឹងប្រណិបពួកវេនយសត្វនិងគ្រប់ចម្ពោះទាំងអស់ទាំងដើម្បីឲ្យសត្វទាំងលោកទាំងឯងបានជាក់ច្បាស់នៅក្នុងធម៌នៅក្នុងអ្នកផលនៅក្នុងបដិបទានៅក្នុងការបដិបត្តិនិងសូម្បីតែការបដិបត្តិបន្តិចបន្តួចនឹងក៏ជាឧបនិស្ស័យនិងក៏ជាគុណធម៌ជាទៀតក៏ជាប្រយោជន៍ទាំងដើម្បីនឹងបដិបត្តិដើម្បីបាននៅក្នុងការសន្សំនៅខ្លួនឯងជារឿយទាំងបន្ទាប់អំពីព្រះដ៏មានពុទ្ធទាំងព្រះអង្គបាននិមន្តមកកាប់ក្រុងចាលិកាបរិពតគឺនៅក្នុងក្រុងចាលិកាហ្នឹងព្រះអង្គដែលបានចាំវស្សាទី19ទៀតនៅក្នុងទីនេះទៀតអញ្ចឹងការយាងមកចាំវស្សានៃព្រះសម្មាសម្ពុទ្ធជាម្ចាស់នៅក្នុងពេលនេះគឺព្រះអង្គបានគង់ដើម្បីទាំងទ្រាំប្រោសនៅពួកវេនយសត្វដូចគ្នាអញ្ចឹងតែព្រះអង្គមិនបានចរិតបញ្ជាថាព្រះអង្គទ្រង់សម្ដែងនៅធម្មទេសនាប្រហែលណាខ្លះនោះទេគឺព្រះអង្គបានព្យាយាមនឹងរកទាំងក្នុងទាំងសត្វលោកទាំងអស់ទាំងដើម្បីប្រងសត្វលោកនឹងជាទូទៅស្មើគ្នាទាំងអស់ស្មើគ្នាទាំងអស់ទាំងនឹងទើបនៅក្នុងវិន័យបិដកទីនៅក្នុងមហាវិភ័ណ្ឌបតមភៈទាំងក៏បានពោលទុកថាការយាងចរិតរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់
ទាំងឡាយនឹងគឺជាពុទ្ធវេណីនឹងគឺជាទំនៀមនឹងការដែលនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គយាងចរិតទៅក្នុងជនបទរមែងយាងទៅក្នុងបណ្ឌុបទាំង3នឹងគឺមហាបណ្ឌុបមជ្ឈិមបណ្ឌុបនិងអន្តិមបណ្ឌុបគឺការយាងនេះគឺឈ្មោះថាការយាងចរិតមិនរុករត់ទេនៅក្នុងការដែលព្រះដ៏មានពពាកព្រះអង្គមានព្រះបំណងនឹងចរិតទៅនៅក្នុងមហាបណ្ឌុបគឺនៅក្នុងពេលនោះគឺជាថ្ងៃដែលបវរណាគឺជាថ្ងៃបវរណាហៅថាមហាបវរណាគឺជាថ្ងៃពេញបរមីខែអស្សុជហើយក៏មានភិក្ខុសង្ឃដ៏ច្រើនជាបរិវារនឹងយាងចេញនៅក្នុងថ្ងៃនៅក្នុងថ្ងៃ1រោចដើម្បីបដិបត្តិដើម្បីអនុគ្រោះនៅពពួកនិងមហាជននៅក្នុងស្រុកនៅក្នុងនិគមផ្សេងដើម្បីឲ្យសត្វទាំងឡាយទាំងពួងនឹងបានជាឧបនិស្ស័យនៅក្នុងការទូមាននៅក្នុងការអប់រំចិត្តក៏ដូចជាបាននឹងទទួលនៅអមិសទានក៏ដូចជាទេយទាននឹងដែលបានជ្រះថ្លាហើយអំពីពួកមហាជននឹងដោយធម្មទាននឹងគឺដោយទានដែលខ្លួនបានធ្វើដែលខ្លួនបានប្រព្រឹត្តហើយហ្នឹងគឺពុទ្ធភិក្ខុសង្ឃឯងគឺមាននឹងរយៈកាលនៅក្នុងការទូលមានព្រានប្រដៅក៏ដូចជាត្រចរិតទៅក្នុងបន្ទប់ធំចម្ងាយប្រមាណជា900យោជន៍ហ្នឹងគឺក្នុងរយៈកាលក្នុងរយៈកាល9ខែអញ្ចឹងកាលណាដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ណាព្រះអង្គមានចារៈទៅក្នុងបណ្ឌុបផ្សេងដូចជាមហាបណ្ឌុបនៅក្នុងមជ្ឈមបណ្ឌុបនឹងគឺពីព្រោះថាអាស្រ័យនៅក្នុងវស្សាដើម្បីនឹងចម្រើននៅសមថៈនិងវិបស្សនារបស់ភិក្ខុទាំងឡាយដែលនៅខ្ចីអញ្ចឹងទើបព្រះអង្គទ្រង់បញ្ជាពេលយើងចរិតនឹងឲ្យយឺតគឺត្រឹមតែ1ខែហ្នឹងគឺដោយកាត់បន្ថយនឹងថ្ងៃបវរណាហ្នឹងគឺទៅធ្វើនៅក្នុងថ្ងៃពេញបរមីខែកដិកនឹងហើយក៏ផ្ដើមយើងចេញនៅក្នុងថ្ងៃ100ខែកដិកនិងចម្ងាយផ្លូវយ៉ាងតិចហ្នឹងគឺប្រមាណជា600យោជន៍ហ្នឹងគឺប្រើរយៈពេលនឹងចារៈទៅកាន់ទីផ្សេងហ្នឹងគឺរយៈកាល8ខែហ្នឹង8ខែហ្នឹងគឺនិមន្តចរិតទៅកាន់ទីផ្សេងទៀតអញ្ចឹងនៅក្នុងពេលដែលព្រះដ៏មានពពាកទៀតព្រះអង្គបាននិមន្តទៅកាន់អន្តិមបណ្ឌុបនេះគឺថាបណ្ឌុបតូចនេះគឺជាវេលាមួយទៀតគឺជាវេលាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ចាំវស្សាទៀតឬក៏ថាជាពេលដែលព្រះអង្គទ្រង់ចេញវស្សាហើយដែលបណ្ដាវិន័យសត្វទាំងឡាយទាំងមានឥន្ទ្រីមិនទាន់ចាស់ខ្លាហ្នឹងក៏នឹងទ្រង់សម្រាប់អិរិយាបថនៅក្នុងទីដើម្បីរងចាំនៅពេលវេលាទាំងដើម្បីឲ្យវិន័យសត្វទាំងអស់នោះឯងមានឥន្ទ្រីចាស់ខ្លាសិននឹងទៅព្រះដ៏មានពពាកហ្នឹងព្រះអង្គទ្រង់និមន្តយើងចាត់ទៅកាន់ទីផ្សេងទាំងតាមចាប់ដើមអំពីថ្ងៃ100ថ្ងៃ100ខែមកសិឬហៅថាខ្មែរយើងហ្នឹងហៅថាមេឃនិងមេឃតូចទៅគឺហើយចម្ងាយផ្លូវទៅព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គបានទ្រង់ធ្វើដំណើរនៅក្នុងអន្តិមបណ្ឌុបនេះគឺរយៈកាលនៃធ្វើដំណើរហ្នឹងគឺ7ខែដែលដោយចម្ងាយផ្លូវហ្នឹងគឺ300យោជន៍នឹងទោះជានេះគឺជាការអចរិតរបស់ព្រះសម្មាសម្ពុទ្ធដើម្បីប្រយោជន៍ដល់
đọ sát lô cái nên đọ sát lô phong có đôi chia với nhau nên sẽ gây sốc đọ nên sẽ hay đã rồi bọc để sẽ mà giảm bột phong đọ bay càng dốt nữ rừng lại cao lan nên chia đào hay cứ một sầm bay đọ bữa thọ mà tiền sẽ là môi nên đọ bay với nhau được nó cả phải nhát nên sẽ khả phát đo bị khổ tầng lại mùi nên cứ chỉ cả tại vì môn bọc đến sớm sáng phút nó cứ đòi hẹn dần tiền cứ đòi bay đôi chỉ là đòi bay phải cho cứ sẽ rầy ra rư làm cha sầm tay nó vừa thua rư có chỉ bạn bị giỏi từ đó cả bạn để bạn nên đó cả bạn để bạn nên phải nhạt nơi sẽ khả bọt bằng môi để chứ ca chợ rắc mà giang xây tiền ca chợ mà giang xây tiền nó mà người ta chỉ ca đi muôn thua đồng nào rồi bọc để sớm ai sáng phút mà giang tiền nó cứ lại một hai chợ rắc đôi phải nháp ca chợ rắc đôi phải nháp ní cứ chỉ ca chợ rắc đôi chỉ về miền bắc kia nó bỏ trong sông đa vô nằm ca phải nháp riêng tên là bảy trong bộ cô đại của bạn là đang chỉ ca cho chim pua nằm đợi mình ban kết đó cho ngài lợi thả chết rồi có ngài trong nào thì nằm cứ chỉ ca riêng từ tôi bọc lý miền nốt nằm cứ chỉ prem hà các sự phạt để dư từ về để công để thua được nào bỏ con cờ động bay sâu bún được nông cho lọt lợi nghĩa lọt tia nằm trong đi chữ cư tiền anh chân ca trả tới động bay pro nơi là và các dạy chỉ đa trên đời đại ở vi cứ đầm bấy áo ban chiều bạn đi say ca pro tập đạo on cô lì mi được nông pre nằm chia lì ni đàn cao so đã bay pro là ba mà hai cộng bên nơi ai một cân chân tập hia kia nằm bay nằm pro nơi phọc ở xa tại nơi tiền chiếm chân một hai ăn hẹn cả vẽ tiền đời cầm lịch cho cứ ấy sẽ đau thì đây cứ chỉ ca đi muôn đòi phải nháp này nàng pre sama sampo chiêm chắc tình nàng bị rồi thả pre sama sampo chiêm chắc tại la trên truông miền pro ở đây nên phải để sát thả cho môi nàng quân tất cả thì khó tình đại chia năng bật thẹp vào về này hiện tại cả trả tha mà nếu bị khó tương lai thêm cái đó có phụ nè năng là mồm ở thuần bàn rư là mồm nhạc áp tập hiệp họ có bật tự bàn rư phụ nè chỉ nè prom riêng kia nợ sâu su kia mình miền nơi việt kia nơi trang vào sai chiết sọc nợ mình làm bạc ở nói hạ bận là ba thế rư năng đôi sai chỉ đa được đến nâng đôi chiếc trên ở miền bắc kia nâng vào trong cái ta xạ su nên chụp búa là vì khó thằng lại nâng nè hai bộ quân thằng lại nâng có vào tay từ miền nâng cái chìa thả nâng cái chìa thả tiền đại trong chìa nâng được bài ta su của miền nâng hai bề coi nó có là vào mật ban chìa thì nó có vào trong xạ su trong xã số thì cứ trong chiếc đòi cao hai con bằng tra su nó còn mê thì rư có tê khoa nó bỏ một bài tra su rư đây bà con đòi phải giao rư đây mình bà con đòi phải giao nên cứ chỉ cách dùi này thì ở bao trên sông Á sang phút chẳng lai rồi trên sông Á sang phút chẳng lai vì pro phong tay ở rung chủng phu vì khó tương lai nó cứ đòi akara pi và akara pi cứ thì mùi nó đòi akara srap đòi akara srap những thì pi cứ đòi cái bánh nhát đòi cái bánh nhát nơi sẽ khá bọc lấy cứ chia phần thấp vào về này này phải sama sang phút tương lai để vào tay tay năng và các bài để đọc bò để sao để năng bị prophet ở miền bắc việt đến vào tay để miền ca năng pui brom chủng pua bị khó tương lai tiền đôi chia phải sama sang phút vào năng trộm ra ông bị hay có đôi chỉ cả pui brom
នៅក្នុងអនាគត5យ៉ាងទាំងបែបជាសេចក្តីសាបសូន្យនិងរបស់ព្រះសាសនាគឺមានសម្ដែងទុកនៅក្នុងគម្ពីរអង្គតរនិកាយបញ្ចកនិបាតចតតៈនិងអនាគតសូត្រហ្នឹងគឺព្រះដ៏មានភាពអង្គទ្រង់សម្ដែងថាបនិលភិក្ខុទាំងឡាយភ័យនៅក្នុងអនាគត5ប្រការដែលមិនទាន់កើតឡើងក្នុងកាលឥឡូវនេះតែនឹងកើតមាននៅក្នុងអនាគតកាលភ័យទាំងនោះដែលអ្នកទាំងឡាយគប្បីដឹងជាមុនការដែលដឹងហើយគប្បីដែលមានសេចក្តីជាយាមដើម្បីលះនៅភ័យទាំងនោះចេញភ័យ5ប្រការនោះគឺទី1នៅក្នុងអនាគតភិក្ខុទាំងឡាយនឹងជាអ្នកពេញចិត្តនៅក្នុងចីវរល្អការពេញចិត្តចីវរល្អក៏លះនៅការសមាទាននៅបាំងសកលជីវ័ននិងការប្រជុំគ្នានៅក្នុងស្រុកនិគមនិងរាជធានីការស្វែងរកមិនសមគួរមិនត្រូវទំនងផ្សេងព្រោះហេតុតែចីវរនេះគឺជាភ័យទី1និងគឺភ័យដែលកើតឡើងអំពីចីវរនិងពីព្រោះថាព្រះសម្មាសម្ពុទ្ធព្រះអង្គឃើញនិងព្រះអង្គឃើញនៅក្នុងភ័យទី1ទៀតដោយនឹងជាភ័យដែលកើតឡើងអំពីចីវរពីព្រោះថាចីវរហ្នឹងគឺជាហេតុពីព្រោះថានៅក្នុងសម័យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានជាកនឹងដូចមកដល់សម័យយើងនេះនឹងភិក្ខុដែលប្រើប្រាស់នៅសុពតបាំងសកលនៅសុពតដែលឆាកទៅគឺអត់មានទេបើមានក៏មានតិចទេហ្នឹងពីព្រោះថាឥឡូវនេះគឺគេមានការបដិចីវរដល់ជាច្រើនតែកើតមានឡើងហើយដល់ភិក្ខុសង្ឃដែលកើតឡើងហើយដល់សង្ឃដែលដូចជាការធ្វើកថាការធ្វើអ្វីមួយបច្ច័យ4នៃចិត្តអើក្តីនេះការកើតឡើងហើយដល់សង្ឃគឺសត្វតែជាចីវរដែលល្អសត្វតែជាចីវរដែលល្អសត្វតែជាចីវរដែលប្រណិតទាំងអស់អញ្ចឹងព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គទ្រង់ពិចារណានេះគឺត្រូវទេគឺព្រះអង្គដែលពិចារណាជាកអ្វីនឹងមិនដែលខុសទេនឹងគឺជាភ័យទី1ទៀតដែលកើតឡើងពីព្រោះតែជីវរពីព្រោះតែការប្រាជ្ញរកទៅរកនៅជីវរតាមស្រុកតាមនិគមរបស់ពុទ្ធភិក្ខុទាំងឡាយនឹងទី2ព្រះអង្គសម្ដែងថានៅក្នុងអនាគតភិក្ខុទាំងឡាយនឹងជាអ្នកពេញចិត្តនៅក្នុងបណ្ឌបាតដ៏ល្អការពេញចិត្តនៅក្នុងបណ្ឌបាតដ៏ល្អក៏នឹងលះបង់នៅការថ្រាច់បណ្ឌបាតជីវិតនឹងប្រជុំគ្នានៅតាមស្រុកនិគមនិងរាជធានីស្វែងរកបណ្ឌបាតដែលមានរសឆ្ងាញ់ដល់ចំអណ្ដាលទៀតនឹងមានការស្វែងរកមិនសមគួរមិនត្រូវទំនងផ្សេងព្រោះតែហេតុនៃបណ្ឌបាតអញ្ចឹងព្រះដ៏មានពុភិដែលព្រះអង្គបានសម្ដែងនៅក្នុងភ័យជាអនាគតទី2នេះគឺព្រោះតែអាហារបណ្ឌបាតពីព្រោះតែនឹងភិក្ខុទាំងឡាយនឹងឯងមិនមានការត្រាច់និមន្តទៅបណ្ឌបាតទេពីព្រោះថានឹងជាអ្នកត្រូវការដោយចង្ហាន់បណ្ឌបាតដល់ប្រណិតក៏បានដូចជានៅក្នុងសម័យយើងសពថ្ងៃទាំងភ័យនឹងគឺកើតឡើងហើយដល់ភិក្ខុសង្ឃភិក្ខុអ្នកនិមន្តបណ្ឌបាតទាំងប្រុសនៅសាសទាំងគឺមានតិចណាស់ទាំងដោយអាននៅដោយអាននៅបច្ច័យពោគឺលុយនឹងឯងដើម្បីនឹងទៅទិញចង្ហាន់បណ្ឌបាតទាំងនឹងដល់ល្អនឹងដល់ប្រណិតនឹងដល់អញ្ចឹងទៅនឹងឯងក៏មិនមានក៏មិនមានការដែលនិមន្តបណ្ឌបាតទាំងឯងនឹងដូចជាការដែលព្រះអង្គទ្រង់ព្រះដ៏មានភាពអង្គសម្ដែងថានឹងប្រជុំគ្នានៅតាមស្រុកនិគមនិងរាជធានីនឹងការប្រជុំគ្នានេះឯងគឺដូចជាការប្រជុំនៅក្នុងហាងនៅក្នុងភោជនីយដ្ឋាននៅក្នុងកន្លែងដែលមានភោជននឹងដល់ស្អាតដល់ល្អប្រណិតដោយគ្រាន់តែនឹងជារសដែលកើតឡើងអំពីចំអណ្ដាតរបស់ខ្លួននឹងទាំងទី3ព្រះអង្គសម្ដែងថានៅក្នុងអនាគតនឹងភិក្ខុទាំងឡាយនឹងជាអ្នកពេញចិត្តនៅក្នុងសេនាសនៈល្អការដែលពេញចិត្តនៅសេនាសនៈល្អក៏នឹងលះបង់ការនៅព្រៃជីវ័ននឹងលះនៅសេនាសនៈស្ងាត់នឹងគឺព្រៃនឹងព្រៃស្មោសែន
ហើយក៏ប្រជុំគ្នានៅតាមស្រុកនិគមនិងរាជធានីនឹងមានការស្វែងរកមិនសមគួរណាមិនត្រូវចំណងហេតុតែសេនាសនៈនឹងពីព្រោះថានៅក្នុងសម័យឥឡូវយើងពិចារណាមើលទាំងភិក្ខុនិងព្រមទាំងនឹងអង្គខ្លាំងទៀតតែជាអ្នកបរិបូរទៅដោយបច្ច័យពូលគឺលុយនឹងឯងបរិបូរហើយនឹងតែជាអ្នកត្រាច់ស្វែងរកនៅបច្ច័យទៀតដើម្បីសេនាសនៈដើម្បីតែសេនាសនៈនឹងចឹងទៅក៏ខំប្រឹងប្រែងនឹងដើម្បីតបតែងនៅសេនាសនៈដ៏ល្អនិងដើម្បីខ្លួននឹងឯងណាគង់នៅដើម្បីខ្លួននឹងឯងស្នាក់អាស្រ័យនៅនឹងអញ្ចឹងហើយទើបព្រះរាមាវិភាកព្រះអង្គសម្ដែងថាភិក្ខុនោះឯងបានលះបង់ហើយនៅព្រៃណាស្មោសានបោះបង់ហើយនៅសេនាសនៈស្ងាត់ទៀតគឺព្រៃទាំងឡាយនឹងហើយក៏មកប្រជុំគ្នានៅទីសេនាសនៈដ៏ល្អណានៅទីសេនាសនៈដ៏ប្រសើរនឹងជីវ័តនឹងជាកិច្ចទៀតណាពីព្រោះតែការលះបង់នៅសេនាសនៈទាំងអស់នោះហើយគឺជាភ័យណាគឺជាភ័យពីព្រោះថាភិក្ខុទាំងឡាយតែងតែដល់នៅសេនាសនៈស្ងាត់នឹងដូចជាដែលភិក្ខុទាំងឡាយដែលជាអ្នកចម្រើននៅកាយកតសតិនិងអានាបានសតិឧបសមាសតិអីជាដើមទៀតភិក្ខុទាំងអស់នោះឯងតែងតែមានការកិច្ចនឹងចេញទៅកាន់នឹងទីដ៏ស្ងប់ស្ងាត់នឹងពួនសងំនឹងចម្រើននៅនឹងស្មារតីនឹងជាទីរលឹកនឹកឃើញទៅដល់កាយនឹកឃើញទៅដល់នឹងខ្យល់ដកដង្ហើមចេញចូលនឹកឃើញទៅដល់ធម៌នឹងជាគ្រឿងបរិច្ចាគនៅរាគៈទាំងឡាយទាំងពួនណានេះគឺភិក្ខុនៅក្នុងសម័យនៃព្រះសម្មាសម្ពុទ្ធជាម្ចាស់ដែលព្រះអង្គបាននឹងលើកឡើងសម្ដែងហើយភិក្ខុទាំងអស់ឯងតែងតែត្រាច់ចូលរកទីសេនាសនៈស្ងាត់ទៅនឹងខុសទៅអំពីសម័យបច្ចុប្បន្នភិក្ខុសង្ឃទាំងឡាយនឹងមានការស្វែងរកនឹងអំពីវិនិយោគនឹងដល់ពុទ្ធបរិស័ទទាំងអស់ទៀតដើម្បីបាននៅក្នុងការកសាងនៅសេនាសនៈនិងដើម្បីបានកសាងនៅទីកន្លែងដ៏សមរម្យទៀតណាមានកន្លែងខ្លះទៅរហូតទៅដល់នឹងការសាងសង់ការសម្ដែងជានឹងការលើកឡើងនៅសេនាសនៈនឹងរហូតទៅដល់ភ្លេចនឹងឲ្យពិសោធន៍ឲ្យសង់នឹងឯងសម្ដែងទីឲ្យនឹងពីព្រោះថាកិច្ចនៅក្នុងដែលព្រះវិន័យទាំងការកសាងនៅសេនាសនៈថ្មីល្អអីជាដើមនឹងត្រូវតែមានការសម្ដែងទីឲ្យហើយអំពីសង្ឃគឺសង្ឃសម្ដែងទីឲ្យទៅការសាងសង់នឹងឯងមានប្រព្រឹត្តទៅបានទៀតហើយភិក្ខុនិងអ្នកភិក្ខុដែលអាស្រ័យសេនាសនៈទាំងឡាយគឺមិនអាចនឹងកសាងនៅសេនាសនៈនឹងដោយខ្លួនឯងបានទេនឹងពីព្រោះព្រះអង្គសម្ដែងឲ្យថាភិក្ខុណាដែលសម្ដែងនឹងភិក្ខុណាដែលកសាងនៅសេនាសនៈដោយខ្លួនឯងគឺភិក្ខុនោះឯងនឹងរមែងត្រូវនឹងការបាត់សង្ឃាពិសេសណានឹងគឺព្រះអង្គសម្ដែងឲ្យជាចំពោះនឹងភិក្ខុទាំងឡាយទៅនឹងពួកភិក្ខុទាំងឡាយដែលជាអ្នកបួសថ្មីទៀតណាជាអ្នកបួសថ្មីណានៅឯនៅក្រុមអាឡវីទៀតដែលបួសថ្មីហើយនឹងប្រព្រឹត្តនៅអ្នកវកម្មទៅនឹងមានការកាប់ឈើអីជាដើមនឹងឯងគឺដើម្បីបាននៅក្នុងការកសាងនៅសេនាសនៈនឹងហើយចំណុចទី4ទៀតព្រះអង្គសម្ដែងថានៅក្នុងអនាគតភិក្ខុទាំងឡាយនឹងជាអ្នកច្របូកច្របល់ដោយពួកភិក្ខុនៃសាមណេរីនិងសាមណេរមានការដែលមានការច្របូកច្របល់ដោយភិក្ខុនៃសាមណេរីនិងសាមណេរគាត់បីដឹងចង់ថាអ្នកទាំងនោះនឹងមិនជាអ្នកត្រេកអរនឹងប្រព្រឹត្តទៅព្រមចរិយធម៌នឹងត្រូវអាបត្តិសៅមកប្រការខ្លះឬថានឹងពូលាសិក្ខាបទវិលត្រឡប់មកជាក្រហមនិងព្រោះហេតុតែការនឹងនៅច្រឡោកច្រឡំតែដោយពួកដោយរណៈនឹងទៅយើងឃើញថាសម័យសពថ្ងៃហ្នឹងគឺជាព្រះពុទ្ធសាសនាហ្នឹងគឺមិនមានភិក្ខុនៃទេប៉ុន្តែព្រះអង្គទ្រង់បានពិចារណាថានៅក្នុងកាលអនាគតណានៅក្នុងកាលអនាគត
នឹងគឺភិក្ខុគឺភិក្ខុទាំងឡាយនឹងនៅច្រឡំដោយពួកភិក្ខុនៃសាមណេរីនិងសាមណេរនឹងដូចជាយើងដឹងហើយថានៅពេលដែលព្រះសម្មាសម្ពុទ្ធជាព្រះអង្គបានត្រាស់ដឹងថ្មីទៅដូចជានៅក្នុងវសានៅទី12 13 14អីជាដើមហ្នឹងឯងគឺព្រះដ៏មានពភាកព្រះអង្គទ្រង់បានសម្ដែងទៅនឹងលើកឡើងអំពីភិក្ខុទាំងឡាយទាំងដែលនិមន្តបិណ្ឌបាតហើយទៅនៅក្នុងនៅភូមិស្រុកអីជាដើមទាំងមានការនឹងជួបទំនាក់ទំនងនៅក្នុងនឹងពួកភិក្ខុនៃអីនៅក្នុងទីស្ងាត់នៅក្នុងដែលពួកសាមណេរឬសាមណេរអីជាដើមទាំងនឹងការដេកនៅការអាស្រ័យនៅក្នុងកុដិតែមួយទាំងដូចជានៅពួកភិក្ខុអ្នកស្រុកអ្នកក្រុងអាវីអីជាដើមទាំងការដេកនៅរួមនៅជាមួយនឹងភិក្ខុនៃនិងសាមណេរអីជាដើមនឹងអញ្ចឹងការដេកនៅជាមួយគ្នានេះក៏ព្រះសម្មាសម្ពុទ្ធជាម្ចាស់ហ្នឹងព្រះអង្គបានហាមតែមិនឲ្យអាស្រ័យនៅជាមួយគ្នាលើសពី3រាត្រីទៀតណាអញ្ចឹងកាលណាដែលភិក្ខុទាំងឡាយនៅច្រឡំគ្នាទៅដូចជាសម័យឥឡូវយើងឃើញហើយថានឹងភិក្ខុទាំងឡាយនឹងត្រង់ទាំងសាមណេរទាំងឡាយទៀតតែមានភិក្ខុនិងសាមណេរទាំងមានការអាស្រ័យនៅមានការអាស្រ័យនៅជាមួយគ្នានៅក្នុងកុដិតែមួយមានប្រមាណទំហំ3 ម៉ែត្រ 4 ជ្រុងឬក៏ថា4 ម៉ែត្រ 4 ជ្រុងអីជាដើមនឹងឬក៏ថាអាស្រ័យដេកនៅក្រែងជាមួយគ្នាដេកនៅក្រែងជាមួយគ្នាអញ្ចឹងទៅនឹងក៏មិនមានការកើតឡើងឬការធុញទ្រាន់នោះក៏មានការកើតឡើងនៅវិជ្ជានឹងក៏មាននឹងអញ្ចឹងទៅក៏មានការនឹងពេញចិត្តនឹងឬថាមានការធុញទ្រាន់នៅក្នុងព្រះពុទ្ធសាសនានឹងក៏លាចាកសិក្ខាបទទៅនឹងហើយមានភិក្ខុខ្លះនោះក៏រស់នៅទៀតដោយការត្រូវអាបត្តិដោយប្រការផ្សេងទៅនឹងមិនត្រេកអរនៅក្នុងការប្រព្រឹត្តព្រហ្មចរិយធម៌ទៀតពីព្រោះថាព្រហ្មចរិយធម៌របស់ភិក្ខុទាំងរបស់ភិក្ខុនៃរបស់អ្នកប្រព្រឹត្តធម៌នឹងឯងសំបីជាសិលនិងសំបីជាសិក្ខាបទទាំងសំបីនឹងជីវិតដែលខ្លួនបដិបត្តិហើយរាល់ថ្ងៃនោះក៏ឈ្មោះថានឹងជាព្រហ្មចរិយធម៌របស់ពួកភិក្ខុនឹងដែរនឹងអញ្ចឹងទៅភិក្ខុទាំងឡាយទាំងនឹងត្រឡប់ទៅកម្មភេទថោកទៀតវិញនឹងដោយសារតែការរស់នៅតែជាលោកច្រឡំច្បោកច្បល់ទាំងដោយពួកនឹងដោយពួកសិក្ខាតាមថ្មីនឹងឯងទាំងហើយដល់ចំណុចទី4ទៀតព្រះអង្គសម្ដែងថានៅក្នុងការអនាគតភិក្ខុទាំងឡាយនឹងជាអ្នកនៅជាលោកច្រឡំដោយពួកអារាមិកជនទាំងនឹងពួកអារាមិកជនហ្នឹងគឺជាតែមានការរស់នៅជាលោកច្រឡំដោយនឹងអារាមិកជននឹងគឺថាអ្នកទាំងឡាយជាអ្នកប្រកបតែការបរិភោគនៅរបស់ដែលសន្សំទុកហ្នឹងគឺមានប្រការផ្សេងទៅនឹងធ្វើនិមិត្តសំបីយ៉ាងដ៏គ្រោតគ្រាតទៅនៅក្នុងផែនដីខ្លះនៅក្នុងចំណុចនឹងដែលខៀវខ្លះហ្នឹងនេះគឺព្រះដ៏មានពភាកទាំងព្រះអង្គបានត្រាស់ប្រកាសលើកឡើងសម្ដែងទៅនៅក្នុងចំណុចទី6នេះគឺទី5នេះគឺព្រះអង្គសម្ដែងតកតងអំពីអារាមិកជនទាំងគឺជាជនទាំងឡាយដែលរស់នៅគ្រាន់តែជាដើម្បីនឹងបរិភោគទាំងដូចជាញាតិញោមពុទ្ធបរិស័ទអីជាដើមទាំងគឺជាអ្នកដែលបរិភោគនៅអាហារដែលសន្សំទុកគឺជាដូចជាយើងសពថ្ងៃហ្នឹងមិនរស់នៅដោយច្រឡំគ្នាទៀតដូចជានឹងភិក្ខុមានភិក្ខុខ្លះហ្នឹងក៏អាចបរិភោគនៅក្នុងអាហារពេលយប់អញ្ចឹងទៅឬក៏ថារស់នៅស្នាក់នៅជាមួយនឹងពុទ្ធបរិស័ទអញ្ចឹងទៅនឹងកូនសិស្សលោកអីជាដើមអញ្ចឹងទៅណាស្នាក់នៅជាមួយគ្នាអញ្ចឹងឯងទៅនឹងតែរស់នៅច្រឡំទៅដោយអ្នកបរិភោគនិងដោយការសន្សំទុកទាំងដោយប្រការផ្សេងទាំងដោយប្រការផ្សេងនឹងមានការដែលនឹងការនៅច្រឡំទៅមានពេលខ្លះនឹងឯងនឹងកូនសិស្សនឹងឯងក៏យកនឹងមិត្តភក្តិស្រីសង្សារស្រីអីដែលមកដេកជាមួយអញ្ចឹងទៅញោមស្រីអីអញ្ចឹងទៅណាដែលមកស្នាក់នៅជាមួយអញ្ចឹងទៅនឹងរយៈកាល2 3ថ្ងៃអញ្ចឹងទៅទៀតនឹងហើយគឺជាការរស់នៅដោយច្រឡំទាំងកើតឡើងនៅរាគៈអញ្ចឹងទៅមិនមាននៅវិរិយៈធัวទៀតគឺការកំចាត់បងនៅវិរិយៈហ្នឹងហើយមានការធុញទ្រាន់អញ្ចឹងទៅក៏នឹងផ្ដើមនឹងក៏ផ្ដើមលើការនឿយណាយនឹងក៏សឹកទៅវិញអញ្ចឹងទៅព្រះអង្គសម្ដែងថាមនាភិក្ខុទាំងឡាយដែលភ័យនៅក្នុងអនាគត5ប្រការ
ដែលមិនទាន់កើតឡើងនៅក្នុងការឥឡូវនេះតែនឹងកើតនៅក្នុងការជាអនាគតភ័យនោះនឹងជានឹងអ្នកទាំងឡាយនឹងគប្បីដឹងថានឹងគប្បីមាននៅសេចក្តីជាយាមលះនៅភ័យនោះទាំងដោយការការពារនៅសេចក្តីសាបសូន្យនៅក្នុងព្រះពុទ្ធសាសនានឹងណានឹងគឺព្រះអង្គលើកឡើងទានតេតងអំពីនឹងភ័យទាំងឲ្យភិក្ខុទាំងឡាយនោះក៏បីជាអ្នកនឹងឯងមាននៅសេចក្តីជាយាមទាំងដើម្បីបន្ទោបងដើម្បីបន្ទោបងដើម្បីកម្ចាត់បងទៅនៅសេចក្តីទាំងសាបសូន្យទាំងដែលបំរុងឲ្យកើតនឹងកើតមាននៅក្នុងអនាគតទាំងក៏បីនឹងសន្សំឲ្យដោយការតាំងនៅឲ្យដោយការតាំងនៅនៃព្រះសទ្ធំនឹងពីព្រោះថានឹងបុគ្គលដែលជាអ្នកញ៉ាំនៅព្រះសទ្ធំទាំងឲ្យតាំងនៅនឹងឲ្យស្ថិតនៅបានទាំងនឹងដូចជាព្រះដ៏មានពុទ្ធទាំងព្រះអង្គបានសម្ដែងលើកឡើងអំពីហេតុបច្ច័យទាំងតែធ្វើឲ្យព្រះពុទ្ធសាសនាសាបសូន្យទាំងហើយមិនតាំងនៅទាំងដូចជាព្រះដ៏មានពុទ្ធព្រះអង្គទ្រង់សម្ដែងថាសម័យមួយគណៈដែលនៅព្រះដ៏មានពុទ្ធព្រះអង្គទ្រង់គង់នៅក្នុងវត្តវេលវ័នព្រះកម្មពិលៈនឹងក៏ចូលទៅក្រាបទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនអ្វីនោះជាហេតុជាបច្ច័យនាំឲ្យព្រះសទ្ធំមិនតាំងនៅយូរនឹងក្រោយអំពីព្រះសទ្ធាគតនឹងបរិនិព្វានទៅហើយទៅព្រះដ៏មានពភានឹងព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនាកម្មពិលៈការដែលតថាគតបរិនិព្វានហើយបើពួកភិក្ខុនៃឧបាសកឧបាសិកានៅក្នុងធម្មវិន័យនេះជាអ្នកដែលមិនមាននៅសេចក្តីគោរពមិនមាននៅសេចក្តីកោតក្រែងចំពោះព្រះសាស្តានឹងគឺអសកច្ចੰសត្ថាទាំងគឺមិនជាអ្នកដែលជ្រះថ្លានៅក្នុងគុណនៃព្រះសម្មាសម្ពុទ្ធជាម្ចាស់ទី1និងទី2ហ្នឹងឯងគឺជាអ្នកមិនមាននៅសេចក្តីគោរពមិនមាននៅសេចក្តីកោតក្រែងនៅក្នុងពធទាំងទី3មិនមាននៅសេចក្តីគោរពមិនមាននៅសេចក្តីកោតក្រែងនៅក្នុងព្រះសង្ឃទី4ជាអ្នកដែលមិនមាននៅសេចក្តីគោរពមិនមាននៅសេចក្តីកោតក្រែងនៅក្នុងសិក្ខាបទទី5មិនមាននៅសេចក្តីគោរពកោតក្រែងគឺថាមិនមានសេចក្តីកោតក្រែងដល់គ្នានឹងគ្នាទៀតយើងដឹងហើយថានៅក្នុងសម័យឥឡូវនេះគឺពុទ្ធសាសនាដែលកំពុងតែរាលចុះក្រោយឬក៏ថាត្រួលចុះនិងរាវចុះទៀតហើយហេតុអីទៀតទី1ទៀតដូចជាព្រះអង្គសម្ដែងថាមិនមានសេចក្តីគោរពមិនមានសេចក្តីកោតក្រែងចំពោះព្រះសាស្តាដូចជាយើងឃើញណានៅក្នុងសម័យសពថ្ងៃនេះគឺដូចជាតាំងពីដើមមកទៀតតាំងពីដើមមកនៅក្នុងនឹងឆ្នាំ1970ជាងនេះមកទៀតគឺមានការមិនគោរពចំពោះព្រះពុទ្ធរូបមិនគោរពចំពោះសាស្តាអីជាដើមទៀតនឹងហើយរហូតមកដល់សម័យឥឡូវទៀតគឺពុទ្ធសករាជ2560ទៅហើយទៀតគឺពុទ្ធសករាជនឹងគឺកន្លងទៅនឹងបាន2559ឆ្នាំទៅហើយទៀតនឹងក៏ឃើញថាមាននឹងមនុស្សជាច្រើនទៀតនឹងប្រមាថចំពោះពុទ្ធរូបស្នល់អង្គនឹងគឺជាច្រើនគ្នាទៀតគឺមិនគោរពនៅក្នុងព្រះពុទ្ធនិងនៅក្នុងព្រះពុទ្ធជាសាស្តាហ្នឹងអ្នកដែលមិនគោរពកោតក្រែងទៅចំពោះនឹងព្រះធម៌មិនកោតក្រែងចំពោះព្រះធម៌ក៏យើងឃើញមាននឹងរហូតតែមិនថានឹងក្រហៀងវានោះទេទាំងសំបីតែអ្នកបួសទាំងបួសហើយនៅក្នុងសំណាក់នៃព្រះពុទ្ធសាសនាទាំងគឺជាអ្នកមិនគោរពជាអ្នកមិនគោរពនៅក្នុងព្រះពុទ្ធសាសនាទាំងបួសគឺត្រឹមតែបានបួសនឹងដោយការកិច្ចនឹងបួសដោយការសន្សំទ្រព្យបួសដោយការខ្ជិលបួសដោយការនឹងខ្ជិលនៅក្នុងការស្វែងរកនៅក្នុងភោជននឹងបួសដើម្បីនឹងធ្វើឲ្យតែសាសនានៅអន្តរាយទាំងមិនបានសិក្សារៀនសូត្រនៅពុទ្ធធម៌ទាំងនឹងពុទ្ធធម៌មានច្រើននៅក្នុងគម្ពីរបត្រៃបិដកទាំងប៉ុន្តែខ្លួននឹងឯងបានស្វែងរកគិតរកទៅហើយវាជាផ្សេងនឹងឯងទៅដើម្បីតែនឹងការចិញ្ចឹមជីវិតទាំងនេះគឺព្រះដ៏មានប្រភេទនឹងព្រះអង្គសម្ដែងថាបួសនឹងព្រោះតែការសន្សំបួសព្រោះតែការសន្សំទាំងខ្លួននឹងឯងវាធ្លាប់ត្រកខ្សត់នឹងក៏ព្រាអញ្ចឹងទៅបានមកភេទជាបបជិតជាពេលដែលរស់នៅដោយស្រួលអញ្ចឹងទៅមិនបានការសិក្សារៀនសូត្រនៅពធឲ្យច្បាស់លាស់ឲ្យពិតប្រាកដទាំងរៀនមិនល្មាក់ល្មមគ្រាន់ដើម្បីនឹងតាក់ទាញនៅពុទ្ធបរិស័ទឬថារៀនដើម្បី
នឹងផ្លូវខាងក្រៅនៃព្រះពុទ្ធសាសនាដូចជារៀនខាងមុនអាគមអូមអាមចិត្តទឹកស្រោចទឹកអីជាដើមហ្នឹងឯងនឹងដើម្បីបានត្រឹមតែរៀបសក្ការៈអីតែប៉ុណ្ណឹងទៅអញ្ចឹងការនឹងបួសដើម្បីបានមកប៉ុណ្ណឹងទេគឺជាអ្នកដែលក្បត់នឹងព្រះពុទ្ធសាសនាទេគឺមិនគោរពណាគឺមិនគោរពនៅក្នុងណាព្រះធម៌នឹងឯងទៅណាហើយចំណុចទី3ទៀតគឺមានសេចក្តីគោរពណាមិនមានសេចក្តីកោតក្រែងនៅចំពោះនឹងព្រះសង្ឃទៅណាសូម្បីតែយើងរាល់ថ្ងៃយើងឃើញហើយថាណាមិនមានការគោរពចំពោះព្រះសង្ឃទៅទៀតដូចជាសម័យនៅកម្ពុជាខ្មែរយើងទៀតឆ្នាំណា3ឆ្នាំណា3ឆ្នាំអីជាដើមទេណា3ឆ្នាំប្រហែលខែទេជិតតែមិនសូវដឹងទេទីចំនួនពលពតលូននល់អីជាដើមទេដែលជាដើមដែលប្រព្រឹត្តមិនគោរពចំពោះព្រះសង្ឃមានការធ្វើបាបព្រះសង្ឃចាត់ព្រះសង្ឃសឹកទៅជាដើមទៀតរហូតមកដល់ឆ្នាំ80 95អីជាដើមហ្នឹងក៏មានការចាត់សឹកនៅព្រះសង្ឃទៀតហើយសូម្បីតែសម័យយើងឥឡូវហ្នឹងក៏ណាគណៈមិនមានការគោរពចំពោះព្រះសង្ឃទេមិនមានការគោរពចំពោះព្រះសង្ឃដូចជាការនិយាយធ្វើបាបចំពោះព្រះសង្ឃអីជាដើមទេនឹងសូម្បីតែពុទ្ធបរិស័ទឥឡូវយើងក៏មិនមានការគោរពចំពោះព្រះសង្ឃទេមិនដល់ថ្នាក់នឹងធ្វើបាបវាយដំដល់ព្រះសង្ឃទេនឹងសូម្បីតែមិនមានការគោរពចំពោះព្រះសង្ឃណានឹងក៏ជាហេតុដែលធ្វើឲ្យពុទ្ធសាសនានឹងអាចអន្តរាយទៅធ្វើឲ្យពុទ្ធសាសនានឹងអត់ថយជើងទេដោយការមិនគោរពចំពោះព្រះសង្ឃទេនឹងដល់យូរទៅការពោលពាក្យពេចស្មើនឹងក៏មានការកើតឡើងទៀតដល់ព្រះសង្ឃណាការពោលពាក្យពេចស្មើហ្នឹងគឺយូរទៅនឹងឯងពេចអស់ទៅដល់ពាក្យគោរពណាពាក្យចម្រើនពាក្យគោរពកោតក្រែងអីជាដើមទៀតគឺទូទៅនឹងគ្រាន់តែហៅត្រឹមតែឈ្មោះនឹងអីជាដើមចឹងទៅនឹងវាខ្វះទៅនឹងខ្វះការចេះដឹងទាំងខ្វះការអនុគោរពចំពោះព្រះសង្ឃចឹងទៅនឹងក៏ធ្វើឲ្យនៅព្រះពុទ្ធសាសនាអន្តរាយទៀតប្រភេទដែលមានវិភាគព្រះអង្គសម្ដែងហើយថានឹងការតាំងឡើងការដែលស្ថិតនៅចំពោះព្រះពុទ្ធសាសនាតាំងនៅយូរបានគឺដោយសារមានប្រសងសិក្សារៀនសូត្រច្រើននឹងទី4នឹងទីគឺមិនមាននៅសេចក្តីគោរពកោតក្រែងចំពោះការសិក្សាទេដែលយើងឃើញហើយតែឥឡូវនឹងឯងពិខុទាំងឡាយនឹងឯងខ្វះដល់ការសិក្សានឹងខ្វះដល់ការគោរពចំពោះការសិក្សាទេมันមានការសិក្សានៅក្នុងបរិយត្តិធម៌ឬក៏ថាបដិវត្តធម៌ឬក៏ថាបដិវេទធម៌គឺអត់មានទេនឹងគឺតិចមែនទេណាគឺតិចណាស់ទេគ្រាន់តែសិក្សានឹងឯងគ្រាន់តែដើម្បីបានជានឹងចំណេះក៏ដូចថាដើម្បីបានជាឈ្នួនមួយទៀតដើម្បីដល់ការស្វែងរកណាការស្វែងរកទៅក្នុងណាលៀបសក្ការៈនឹងឯងនឹងគឺការសិក្សានឹងគ្រាន់តែដើម្បីបាននឹងជាឈ្នួននៅក្នុងការសិក្សានៅថ្នាក់ខ្ពស់អីជាដើមទៀតប៉ុន្តែការសិក្សានេះព្រះដ៏មានពពាក្យព្រះអង្គសម្ដែងហើយតែការសិក្សានៅដតីក្រៅអំពីនឹងពុទ្ធវចនៈព្រះអង្គថាគ្រាន់តែជាការសិក្សាទាំងអស់នោះមិនមែនថាមិនមានទេព្រះអង្គថាសិក្សាការសិក្សាទាំងអស់នោះមានប៉ុន្តែការសិក្សាទាំងអស់នោះគឺជាការសិក្សាដ៏ថោកទាបទេមិនមែនជាការសិក្សានឹងដោយជាសិក្ខានុត្តរិយៈនោះទេមិនមែនជាការសិក្សាដ៏ម្ដងទេដែលការសិក្សាដ៏ម្ដងគឺជាការសិក្សានៅក្នុងពុទ្ធវចនៈដែលព្រះដ៏មានពភាកនៅព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងមកហើយនឹងហើយទៅចំណុចទី5ទាំងមិនមាននៅសេចក្តីគោរពមិនមាននៅសេចក្តីកោតក្រែងតែចំពោះគ្នានឹងគ្នាទៀតការមិនមាននៅសេចក្តីគោរពការមិនមាននៅសេចក្តីកោតក្រែងទៅដល់គ្នានឹងគ្នានឹងឯងទៅតែនឹងមាននៅការជំនុំទាស់ទែងកើតឡើងដល់គ្នានឹងគ្នាទាំងការកើតឡើងទាំងអស់នេះឯងគឺកើតឡើងដោយមិនមានការគោរពទេមិនមានការគោរពដល់គ្នានឹងគ្នាទេជួនកាលនៅពិខុខ្លះសាមណេរខ្លះទៅតែបួសមួយថ្ងៃពីរថ្ងៃនឹងឯងក៏មិនមាននៅសេចក្តីគោរពនឹងឯងចំពោះពិខុចាស់វស្សាដែលបួសហើយយូរហើយនឹងក៏មិនមានសេចក្តីគោរពអញ្ចឹងទៅទៀតមានការពោលពាក្យនឹងពាក្យពេចស្មើទៀតមិនគោរពទៀតមិនធ្វើនៅវន្តនកិច្ចទៀតសូម្បីយើងឥឡូវទៀតគឺឃើញថាសាមណេរដែលបួសថ្មីភិក្ខុដែលបួសថ្មីនឹងឯងគឺខ្វះទៀតណាគឺខ្វះនៅវត្តនកិច្ចគឺការគោរពនឹងចំពោះភិក្ខុដែលជានឹងភិក្ខុចាស់វស្សាដែលជាសាមណេរចាស់វស្សាហ្នឹងគឺអត់មានទេណាគឺមានតែគឺកម្រនឹងបានឃើញទេ
ណាគឺកម្រដល់បានឃើញទានដូចជាការគោរពកោតក្រែងដែលចំពោះព្រះធរៈទាននឹងសាមណេរខ្លះនឹងសេនាសនៈដែលមិនសមគួរដល់ខ្លួននឹងចិត្តដើមនឹងក៏នឹងមិនមានការគោរពចំពោះសេនាសនៈទេនឹងសំបីតែក្រែតបតាំងទេដែលគេតម្កល់ឲ្យសម្រាប់ព្រះធរៈនឹងក៏នឹងភិក្ខុអ្នកបួសថ្មីនឹងសាមណេរអ្នកបួសថ្មីនឹងឯងមិនគួរប្រព្រឹត្តនឹងទៅអង្គុយលើនឹងទៅដេកលើនោះទេទាំងលុះត្រាតែបានការអនុញ្ញាតទៀតទោះបីជាមានការអនុញ្ញាតហើយក៏ដោយក៏ណាភិក្ខុអ្នកបួសថ្មីនឹងឯងក៏គាត់បីកោតក្រែងក៏គាត់បីកោតក្រែងនឹងថាជាព្រះធរៈនឹងជាអ្នកបួសថ្មីទៀតនឹងសំបីតែឥឡូវទៅទៀតការដែលហៅគ្នាទៅវិញទៅមកនឹងចំពោះគ្នានឹងគ្នានឹងឯងក៏មិនមាននឹងការគោរពដល់គ្នានឹងគ្នានឹងក៏មិនមានពាក្យពេចន៍នឹងហាក់ដូចជាលោកម្ចាស់ដល់ចម្រើនអវសោរមានអាយុពេកជាដើមនឹងគឺអត់មានពាក្យពេចន៍នឹងអញ្ចឹងហាក់ដូចជាសម័យនៃព្រះសម្មាសម្ពុទ្ធអីនោះទេគឺរាវចុះណានឹងគឺការខ្វះនៅការគោរពកោតក្រែងដល់គ្នាទៅគ្នាទីមិនមាននឹងសូម្បីតែនៅក្នុងភេទជាបព្វជិតទេសូម្បីតែនៅក្នុងភេទដែលជាព្រះយាវានឹងឯងក៏មិនមានការគោរពដល់គ្នានឹងគ្នាទេគឺមានការប្រើពាក្យនឹងអាបងឯងងងអីជាដើមទៀតអានេះគឺជាពាក្យដែលទូទៅនឹងដែលកើតមានហើយដល់អ្នកស្រុកវាជាធម្មតាទៀតនឹងវាជាធម្មតាទៅហើយគឺហៅថានឹងពាក្យដែលនឹងប្រចាំស្រុកនឹងហៅថាពាក្យប្រចាំស្រុកប្រចាំតំបន់នេះទៀតក៏មិនមានការគោរពអញ្ចឹងទៅនឹងទើបព្រះអង្គសម្ដែងចឹងដល់នឹងកម្មពិលៈនឹងថាបើកម្មពិលៈបដិបទានេះឯងគឺជាហេតុហ្នឹងគឺជាហេតុឲ្យព្រះសិទ្ធត្ថបានតាំងនៅយូរនឹងព្រះកម្មពិលៈនឹងក៏ក្រាបទូលថាបបិទ្ធព្រះអង្គដល់ចម្រើនហើយចូលអ្វីជាហេតុជាបច្ច័យនឹងអ្វីជាហេតុជាបច្ច័យដែលនឹងឲ្យព្រះសិទ្ធត្ថនឹងតាំងនៅយូរទៅក្រោយពេលដែលនឹងព្រះដ៏មានពុទ្ធដល់ចម្រើនព្រះអង្គបរិនិព្វាននឹងទើបព្រះអង្គសម្ដែងថាមនាលកម្មពិលៈការដែលតថាគតបរិនិព្វានហើយនឹងបើពុភិក្ខុភិក្ខុដីឧបាសកឧបាសិកានឹងគោរពនៅក្នុងធម្មវិន័យគឺជាអ្នកដែលមានសេចក្តីគោរពកោតក្រែងចំពោះនឹងព្រះសាស្តាយកព្រះសាស្តាជាទីពឹងនឹកឃើញទៅដល់នឹងគុណព្រះសម្មាសម្ពុទ្ធជាម្ចាស់នឹកឃើញទៅដល់សាវកនឹងដែលសាវកសពថ្ងៃដែលប្រឹងប្រែងនឹងគោរពបដិបត្តិធម៌នឹងមិនហ៊ានប្រព្រឹត្តច្រឡំបិទដោយអានព្រះសម្មាសម្ពុទ្ធនឹងឯងមានគុណដល់ក្រៃលែងនឹងទី2គោរពចំពោះដែលកោតក្រែងនឹងចំពោះព្រះធម៌នឹងឯងគឺការសិក្សានៅពុទ្ធវចនៈទាំងក្រហមទាំងបព្វជិតនឹងឯងគឺសិក្សានៅធម៌របស់ព្រះដ៏មានពពកមិនមាននៅសេចក្តីប្រមាទមិនមាននៅសេចក្តីធ្វេសប្រហែសនោះទេទី3គឺមានសេចក្តីគោរពនិងកោតក្រែងចំពោះព្រះសង្ឃទាំងសូម្បីតែព្រះសង្ឃទើបតែបួសហើយនៅក្នុងមួយថ្ងៃនិង2ថ្ងៃនឹងឯងក៏យើងមានការគោរពដែរមានការគោរពពីព្រោះតែជាភេទដ៏ឧត្តមឧត្តមជាភេទដែលមិនគួរបរិភោគនៅរបស់ដែលសន្សំទុកហើយទៅនឹងគឺជាអ្នកដែលបរិភោគបុកនៅភោជនដែលមិនត្រេកអរនៅក្នុងកាមគុណណាជាអ្នកបរិភោគនឹងឯងគ្រាន់តែដើម្បីឲ្យញ៉ាំជីវតន្ត្រីទាំងឲ្យប្រព្រឹត្តទៅដើម្បីងាយស្រួលនៅក្នុងការបដិបត្តិធម៌តែប៉ុណ្ណោះទេដូចជាព្រះសារីបុត្រទាំងលោកបរិភោគនៅអាហារ5គំរូតក៏ពិតមែនប៉ុន្តែលោកបរិភោគតែនៅអាហារ3គំរូតជាមុននឹងទើបលោកនឹងបរិភោគនៅអាហារ2គំរូតជាក្រោយហ្នឹងគឺលោកដាក់នៅក្នុងទឹកទៀតដាក់នៅក្នុងទឹកលោកកោឲ្យរីកហើយបានលោកបរិភោគទៅទៀតគឺវាធ្វើឲ្យអាហារទាំងឯងរលាយទៀតដែរអញ្ចឹងការបរិភោគនឹងនៅរបស់ប្រសងនឹងឯងនឹងគឺការបរិភោគគ្រាន់តែដើម្បីញ៉ាំជីវតន្ត្រីឲ្យប្រព្រឹត្តទៅដើម្បីប្រព្រឹត្តបដិបត្តិធម៌នឹងប៉ុណ្ណោះនឹងអញ្ចឹងញាតិញោមពុទ្ធបរិស័ទដែលជាអ្នកមានសទ្ធារៀនទំនុកបរំនៅប្រសងក៏3នឹងកោតក្រែងពុទ្ធដល់ប្រសងទៅមិនម៉ាក់ងាយមើលងាយប្រមាណដល់ប្រសងដល់ទី4ទៀតគឺមានសេចក្តីគោរពកោតក្រែងចំពោះការសិក្សារៀនសូត្រទៀតណាទាំងវិខទាំងបព្វជិតនឹងឯងគប្បីជាអ្នកដឹងនៅក្នុងសិក្ខាបទទៀតគឺការសិក្សារៀនសូត្រនៅបទដែលគួរសិក្សានិងដូចជាការសិក្សានៅព្រះវិន័យព្រះសូត្រព្រះអភិធម្មជាដើមនឹងឯងនឹងគប្បីដឹងនៅបទនឹងដែលមិនប្រមាទនឹងជាបទដែលនាំឲ្យមកនៅសេចក្តីចម្រើននិងជាបទនឹងបទនឹងឯងគឺជាផ្លូវ
គឺជាផ្លូវដែលគួរនឹងចែកទៅនឹងដោយការសិក្សាដោយល្អនឹងគឺដើរតាមនៅដំណើរនៃព្រះសម្មាសម្ពុទ្ធជាម្ចាស់នឹងទី4ទី5ទៅនឹងគឺមាននៅសេចក្តីគោរពកោតក្រែងនឹងចំពោះគ្នានឹងគ្នាទៀតការមាននៅសេចក្តីគោរពកោតក្រែងជាតគ្នាទៅគ្នាឯងគឺជាហេតុនឹងនាំឲ្យបានមកនៅការស្រឡាញ់ពេញចិត្តដល់គ្នានឹងគ្នានឹងបានមកនៅនឹងហេតុទៅបានមកនៅហេតុដែលរាប់អានរយៈដូចគ្នាឲ្យយូរអង្វែងទៀតដោយមិនមានការធុញទ្រាន់ដល់គ្នានឹងគ្នាទៅដោយមានការនឹងអប់រំបន្ទុំនៅកិលេសរៀងខ្លួនដើម្បីកម្ចាត់បងនៅអាសវៈនិងដើម្បីកម្ចាត់បងនៅរាគៈតិកិលេសនិងដើម្បីធ្វើឲ្យព្រះសទ្ធំនឹងឯងតាំងនៅយូរបាននឹងគឺដោយហេតុដោយបច្ច័យដែលព្រះរាមាភិភាពព្រះអង្គសម្ដែងហើយចំពោះព្រះកម្មពិលៈនិងថាមនាលកម្មពិលៈបដិបទានេះឯងគឺជាហេតុជាបច្ច័យឲ្យតាំងនៅនៃព្រះសទ្ធំនេះគឺព្រះរាមាភិភាពទាំងព្រះអង្គបានលើកឡើងបរមឡើងហើយទៀតដល់ក្រោយចេញភាសាទី19នេះគឺព្រះសម្មាសម្ពុទ្ធជាម្ចាស់ហ្នឹងគឺព្រះអង្គបាននិមន្តចរិតទៅកាន់ទីផ្សេងទៀតហើយក៏ព្រះអង្គបានក៏និមន្តទៅកាន់ក្រុងសាវត្ថីទៀតនៅក្នុងពេលនោះទៀតប៉ុន្តែមាននោះទៀតដែលជាឈ្មោះទៀតនៅដែនសុណាបរន្តៈទៀតសនាបរន្តៈហ្នឹងគឺនឹងបានប្រមូលរទេះនឹងឯងនាំទំនិញនឹងឯងមកលក់នៅឯក្រុងសាវត្ថីទៀតនៅក្នុងពេលនោះទៀតលោកក៏បានឃើញនៅពួកមហាជននឹងកាន់យកនៅគ្រឿងសក្ការៈតែដើរទៅរកវត្តចេតពុននឹងឯងចឹងទៅហ្នឹងបណ្ណមេនុហ្នឹងក៏ដើរទៅតាមទៀតនៅក្នុងគណៈនោះព្រះដែលមានប្រភេទព្រះអង្គកំពុងតែសម្ដែងធម៌ទៀតបណ្ណមេនុទៀតក៏កើតឡើងនៅសេចក្តីជ្រះថ្លាទើបហៅនឹងប្រធានក៏ដូចជាបរិវារនឹងឯងមកឲ្យបញ្ជាទៀតនឹងបញ្ជាឲ្យនាំយកនៅទ្រព្យសម្បត្តិទាំងអស់នឹងឯងត្រឡប់ទៅប្រគល់ឲ្យប្អូនប្រុសវិញហើយខ្លួននឹងក៏បានđangសំបួននៅក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធជាម្ចាស់នឹងឯងខំចម្រើននៅសមណៈធម៌នៅក្នុងវត្តចេតពុទ្ធនឹងឯងហើយដល់ថ្ងៃជាបន្តទៅទៀតព្រះបណ្ណៈនឹងបានចូលទៅគល់បានចូលទៅគល់នឹងការទូលនឹងសូមប្រទាននឹងឱកាសដ៏ខ្លីដើម្បីនឹងត្រឡប់ទៅកាន់នឹងសនាបរន្តជនបទទៅព្រះវិមានពុភិនឹងព្រះអង្គត្រាស់ថានៅក្នុងបណ្ណវិទ្យាសូត្រនឹងព្រះអង្គសម្ដែងពីរូបនឹងរូបទីឬមិនទីរូបគូស្រឡាញ់ពេញចិត្តឬទេសម្លេងស្រឡាញ់ពេញចិត្តទេក្លិននឹងឯងគួរជាប់ចិត្តទេរស់នឹងគួរគាត់ចិត្តទេផោតតពៈនឹងធម្មនិរន្តការពលត្រូវនឹងហេតុដែលជាហេតុនៃសេចក្តីទុក្ខអីជាដើមទៀតនៅក្នុងគណៈនោះទៀតពេលដែលព្រះរាមាភិភាពព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងហើយទៀតនឹងព្រះបណ្ណៈនឹងក៏បានសេចក្តីរីករាយចាស់ថ្លៃនៅក្នុងពធទៀតគឺថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយទៅកាន់នឹងសនាបរន្តជនបទទៀតហើយក៏ពេលដែលធ្វើដំណើរទៅនឹងក៏បាននឹងសម្រាប់នៅក្នុងអបហតបរិពតទៀតគឺប្ររពចម្រើននៅសមថៈនៅក្នុងទីនោះទៀតនឹងវិបស្សនានឹងក៏បានធ្វើឲ្យជាក់ច្បាស់នៅក្នុងគណៈនោះឯងទៀតគឺព្រះអរហត្តផលនឹងឯងក៏បានកើតឡើងដល់លោកទៀតនឹងគឺព្រះបណ្ណៈនឹងឯងនឹងចំណែកឯនឹងបរិវារព្រមទាំងប្អូនប្រុសទៀតរបស់ព្រះបណ្ណៈទៀតដែលព្រមតែដោយឈ្មោះប្រមាណជា500នាក់ទៀតនឹងឈ្មោះតតែក្នុង500នាក់នឹងដែលទៅជួញដូរនៅតាមផ្លូវទឹកផ្លូវគោកនឹងក៏បានជួបនឹងអមនុស្សទាំងនឹងក៏បានជួបនឹងអមនុស្សនៅក្នុងផ្លូវទឹកហ្នឹងណាពួកអមនុស្សនឹងក៏បណ្ដាលឲ្យសមុទ្រនឹងកើនឡើងទាំងភ័យនឹងក៏បានកើតឡើងអញ្ចឹងទៅនឹងហើយចឹងទៅហ្នឹងប្អូនប្រុសរបស់ព្រះបណ្ណៈក៏អធិដ្ឋានសូមឲ្យព្រះបណ្ណៈថៃជាបងប្រុសទៅឯងជួយនឹងឲ្យបានរួចចាកដោយភ័យអន្តរាយទៅពេលនោះទៀតក៏បានរួចចាកភ័យមែនអញ្ចឹងទៅសេចក្តីជ្រះថ្លាក៏កើតឡើងដល់ប្អូនប្រុសទៀតទៅប្អូនប្រុសទៅឯងហើយព្រមទាំងអ្នកនៅឯសនាបរន្តជនបទទាំងព្រមទាំងអ្នកធ្វើដំណើរចំនួនជួយដូរអីជាដើមទៅនឹងក៏បានជ្រះថ្លានៅក្នុងគុណនិងប្រសងនឹងជាដើមអញ្ចឹងទៅក៏បានថ្វាយខ្លួនជាបាសកបាសិការួមគ្នាកសាងដោយព្រះគុណកប់នៅក្នុងសនាបរន្តជនបទទាំងដោយនឹងមាននៅឈើខ្លឹមចានក្រហមទាំងតែនៅតែពួកខ្លួននឹងបាននាំមកហើយដើម្បីថ្វាយចំពោះនឹងព្រះសាស្តាទៀតគឺឈ្មោះថាចន្ទសាលាសាលាឈ្មោះថាចន្ទសាលាទៀត
ពីព្រោះថាជាលំអជាវិចិត្រហើយដោយនឹងខំចាន់ទាំងលោកកសាងនឹងរួចរាល់ហើយទាំងព្រះប៉ុន្មានខែក៏បានទៅក្រុងសាវត្ថីទាំងអរិយធនីព្រះសម្មាសម្ពុទ្ធជាម្ចាស់ទាំងដោយអនុភាពនៃរដ្ឋរបស់ខ្លួននឹងរដ្ឋរបស់ខ្លួនទាំងនឹងទៅព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គទ្រង់និមន្តមកទាំងទ្រង់និមន្តមកនឹងអង្គដោយភិក្ខុសង្ឃនឹងប្រមាណ500រូបទៀតក៏ទ្រង់ក៏មកនឹងទទួលនៅការវេប្រគេនថ្វាយនឹងព្រះគុណកតទាំងជននៅក្នុងសូណាប្រន្តជនរបស់នឹងគឺជាអ្នកដែលបានដែលសមាទានអបោសុទ្ធសិលក៏បានថ្វាយទានហើយពេលនោះព្រះដ៏មានលោកនឹងព្រះអង្គទ្រង់គង់នៅក្នុងគុណកតនឹងដែលពួកសូណាប្រន្តជនរបស់នឹងក៏សាងថ្វាយនឹងគឺព្រះអង្គណាក៏គង់នៅក្នុងនោះគឺរយៈពេល3ថ្ងៃទៀតទៅព្រះអង្គត្រឡប់ទៅវិញចឹងទៅទៀតនៅក្នុងសេនាសនៈទាំងឡាយទាំងពួងទៀតព្រះដ៏មានព្រះអង្គមិនដែលជាប់ជំពាក់នៅក្នុងសេនាសនៈនោះទេទៀតហើយក៏មិនមានបរិពោទៀតគឺការខ្វល់ខ្វាយនៅក្នុងសេនាសនៈនោះទេតែនៅក្នុងសេនាសនៈទាំងអស់ឯគេវេថ្វាយហើយទៅនឹងដល់ព្រះសម្មាសម្ពុទ្ធក៏តែគង់នៅទៀតគឺគង់នៅតែគង់នៅមិនយូរទៀតនឹង2-3ថ្ងៃចឹងទៅមួយសប្តាហ៍ឬក៏មួយវស្សាអីជាដើមគឺព្រះអង្គទ្រង់និមន្តទៅកាន់កន្លែងផ្សេងទៀតដើម្បីប្រោសវេនយស័តទៀតពីព្រោះថានៅក្នុងការគង់នៅមួយកន្លែងនេះមិនមែនជាវិស័យរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយទេហ្នឹងពីព្រោះថាព្រះសម្មាសម្ពុទ្ធទាំងឡាយព្រះអង្គត្រាស់បានគឺដើម្បីប្រណសត្វលោកណាអញ្ចឹងបើមានការគង់នៅតែមួយកន្លែងណាមិនមែនជាវិស័យនៃព្រះពុទ្ធទេដែលហើយក៏ព្រះអង្គតែងតែប្រមាលមើលនៅឧបនិស្ស័យរបស់សត្វដែលគួរដល់ណានឹងញាណរបស់ព្រះអង្គនឹងគួរដល់នឹងញាណរបស់សាវកនឹងក៏ព្រះអង្គតែងតែមានការនឹងនិមន្តទៅក៏ដូចជាបញ្ជាទៅនៅពួកសាវកទាំងឡាយឲ្យទៅប្រោសនៅពពុះវិន័យសត្វទាំងអស់ទៅទៀតណាហើយចឹងនៅក្នុងគណៈដែលព្រះដែលមានព្រះអង្គបានគួងហើយនឹងរយៈពេល3ថ្ងៃនៅក្នុងសូណាបរន្តជនបទនឹងរយៈពេល3ថ្ងៃហើយគណៈពេលនោះក៏ព្រះដែលមានព្រះនឹងព្រះអង្គបានធ្វើដំណើរទៅដល់ស្ទឹងមួយទៀតឈ្មោះថាស្ទឹងណាំបាទាទៀតនៅក្នុងស្ទឹងណាំបាទានេះឯងគឺពួកអ្នកករាជានឹងក៏មាននៅសេចក្តីជ្រះថ្លាចំពោះនឹងព្រះសម្មាសម្ពុទ្ធជាម្ចាស់ដែលទៀតក៏បាននឹងនាំគ្នាមកទៀតនឹងទទួលបដិសន្ធារៈចំពោះព្រះសម្មាសម្ពុទ្ធទៀតទើបព្រះអង្គនៅក្នុងកាលនោះព្រះអង្គបានសម្ដែងធម៌ទៀតណាសម្ដែងធម៌ដល់ពួកអ្នកទាំងឡាយទៀតអញ្ចឹងទៅហើយនឹងក៏ទាំងអ្នកទាំងឡាយក៏បានស្ដាប់ធម៌ទៀតណាសូម្បីតែសត្វទេរិឆាទាំងឯងក៏មានការស្ដាប់ធម៌នេះទៀតនឹងស្ដាប់បានប៉ុន្តែមានកំណត់ការយកត្រឹមបានគឺថាសួរទៀតមិនមានគុណធម៌ឯណាមួយដើម្បីនឹងបានសម្រេចនៅនឹងមគ្គផលមានសោតាបត្តិមគ្គនិងសោតាបត្តិផលរហូតដល់អរហន្តផលឯបានទៀតគ្រាន់តែបានសម្រេចនៅគុណធម៌មួយគឺញ៉ាំនៅអត្តភាពរបស់ខ្លួននឹងឲ្យគ្រាបចាទីនឹងដូចជាទៅកើតជាមនុស្សនិងទៅកើតជាទេវតាអីជាដើមណាកើតជាទេវតាអីជាដើមនឹងឯងហ្នឹងគឺដោយគុណដែលខ្លួនបានស្ដាប់ហើយនៅពធហ្នឹងអញ្ចឹងពេលដែលព្រះមានរបៀបព្រះអង្គទ្រង់សម្ដែងទៅព្រះអង្គទ្រង់បានសម្ដែងធัวទីនឹងដល់ពពុនេះនឹងដល់ពពុនេះទាំងឡាយហើយហ្នឹងនឹងពពុអ្នកទាំងឡាយនឹងឯងក៏បាននឹងក្រាបទូលនឹងសូមឲ្យព្រះអង្គនឹងធ្វើនៅសក្ការៈបូជានឹងសម្រាប់ខ្លួននឹងទៅនៅក្នុងគណៈនោះឯងទាំងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បដិស្ថានទៅនៅស្នាមព្រះបាទរបស់ព្រះអង្គនោះទុកនៅក្នុងស្ទឹងណាំបាទានឹងឯងគឺមានរហូតមកដល់សពថ្ងៃហ្នឹងនឹងដូចជាសារប្រកាសឯណាដែលតាំងហើយនៅក្នុងស្ទឹងណាំបាទាហ្នឹងឯងនៅក្នុងស្ទឹងណាំបាទាដែលជាស្ទឹងមួយតម្កល់នៅវត្ថុនិងសម្រាប់ជាទីគោរពសក្ការៈនៃពួកបរិស័ទទាំងឡាយដែលគឺជាការនឹងសូមអររបស់ពួកអ្នកទាំងឡាយឲ្យមានណានឹងគឺឲ្យមាននៅអ្វីមួយជាវត្ថុតាណាអ្វីមួយជាវត្ថុតាសម្រាប់គោរពបូជាចាប់អំពីថ្ងៃដែលខ្លួននឹងឯងបានស្ដាប់ទៅធัวយល់ដែលបានស្ដាប់ទៅធัวហើយក៏បដិបត្តិទៅតាមធัวនេះចំពោះព្រះសម្មាសម្ពុទ្ធជាម្ចាស់ក្តីចំពោះពធក្តីបដិបត្តិហើយចំពោះប្រសងក្តីទៀតពីព្រោះថាភិក្ខុទាំងឡាយឯណាក្តីអ្នកឯណាមួយក្តីដែលជ្រះថ្លាហើយនៅក្នុងគុណ
ก็ได้ในพระสมณสัมพุทธชีพจาก็ได้ในขนมคนในพิธีก็ได้ในก็กอบใบในก็กอบใบเจเนียก็ได้นั่งก็กอบใบเจเนียได้พอได้บ้างทำใบบานไปยาวจนทำใบบานไปยาวในขนมกานั่งบานในซูนั่งบานในเมียพอบานในเปลี่ยนเปลี่ยนนั่งคือเชี่ยไปใจเอารุ่ยจากไปพบนั่งไปเชี่ยไปใจเอารุ่ยจากก็ได้ในพบบานแต่ปีเพื่อแท้มนุษย์ยืมมาเนี่ยในขนมสอบใครนิดมามันเมียนนั่งบัดถอดได้นั่งบัดได้สถานตกนั่งออกปีสมัยในเทศมาสามพุทธนุติเนี่ยคือยืมออกบ้านดังท่ากระไลนาเวียนพุทธน่ะบ้านบัดได้สถานเลยเอาไว้ตกจิตนามนั่งกระไลนามวยชื่อกระไลในเทศมาสามพุทธออกทรงควงเลยที่นั่นคือยืมบ้านอาศัยก็คือมองกับปีภายตีนั่งก็โดยจิตนามกับนู้นั่งได้บ้านบรรซอให้ของปีอัมพีมุนนั่งดูเชียบรรซอตัวอัมพีนั่งสมัยเพียรตัวเมียนตัวเพียรบอกเลยเพียรให้แต่ก็ได้นั่งสมัยเพียรตัวเมียนตัวเพียรนั่งปองตรงกองทอตัวเมียนนั่นก็ได้นั่นไอ้คือบ้านจิตที่กรุบสการะในปกุเตียวได้นั่งมโนจังไรอักมโนจังไรสัตเตติชานจังไรนั่นไอ้จนวิปรัชจังไรได้บอกบ้านประเดชสถานให้ปกุมโนเตียวได้บ้านสอบบ้านสการถึงเมียงกากรุบเก่าไกลหนึ่งจิตตีสการะนักนองตีอุทุเทียนหรือใบยางอัตเพียบนั่งไอ้อ้อยปกประตึกบ้านเมียนทานซัวดังเตียวโลกไอเจดาวหรือละบ้านรุ่ยให้จากองค์เพียบและเท่าเทียบดังโดยจิตเพียบในสัตเตติชานไอเจดาวนั่งเป็นคือบ้านรุ่ยจากการจะเปลี่ยนแปลงนั่งจังหวะทางกันไล่ได้บางตรงประเด็นสถานตรงนั้นคือจีกันไล่กู้จิติเจตลาในผลบริษัทต่างหลายนั่งจิติผลบริษัทต่างหลายโดยเจียนันตโกในประเทศไทยลังกาเจดาวจนในบรรซอกตกในโลหะเราซอกใครจนประมาณ10,000นั่งหกสับชนะแต่หายจนเดินจะเมียนนั่งการกรบเก่าไกลจนแต่เป็นเมียนประเภทปอมแบนไปเชียเอาไปอ่านนำจนดังในตามปูมวยดังไปเชียสาไซดังไปจิติจังในการตรัสดังในการตรัสดังในปริอันรถบานจะนอนยกบอกหายถึงในกรอบปูถึงองปีกันไล่แต่เป็นตัวเมียตัวเปียบอมตรัสดังในพุทธกุยีปริเสปัตนะมิกเทียอยู่บนเด่นนั่งมาตามบรรโตนั่งก็อันนั้นดังบรรโตตัวบอลสมทัศน์อันนั้นตัวปูเด่นคือเจียนโนอันนั้นตัวบอลอันนั้นคือจิตเอาปูระบบเปลี่ยนอันนั้นแต่เปลี่ยนอันนั้นบางหาวิธีจิตติสการะจิตติกรุบในพุทธบริษัทแต่ไว้จนขนมปฏิหนึ่งกลายปฏิจิตรังเต็มไอเลยนี่คือจิตกลางเด็กนมนั่งเป็นพุทธศาสนาจราเกิดขึ้นถ้าวัตถุสำหรับกรุบโบชีเป็นจุปูประดับตลาดไตรจุใบเด็กนมพระพุทธศาสนาและไอคือมีวัตถุต่างจิตรังได้ยืนกูปุเปรตได้ยืนกูกรุบได้ยืนกูป่าได้บางทั้งเต็มดับใบแบบจิตไปย่อยใส่ได้สู้ใส่เด็กนมครูได้พอเลือกคือชั่วโมงแท้บุคคลไอ้บ้านยังบ้านเพื่อเราพุทธศาสนาไอ้เอาตั้งยูในเอาตั้งในยืนอยู่บ้านเรากรบนำบอลแต่ว่าสายเจดาวมันถึงจังชมการอ่านฟังพิมพ์ในบ้านเลือกเราถึงมีประมาณเป็นแรกถึงนมกล้าโอสาที่เราปรับบูนจึงเพชรที่มูดินนังส่งลงแจมเทศนาที่บรรเทาติดในนมก็ได้สาได้สายสัปดาห์ปีในนมโอสาที่เราผมบุญได้ในนักเพชรที่ปีแต่นังสมัยนังต่อเชียร์ต่อติดในจึงเป็นการเลือกลูกของขาดชนะของสมขันไตเชื่อใจเพชรโตเต็มสมประเกณฑ์นังจุดบอลกุศลประการกุศลอย่างพุทธบริษัทสมัยบอลครบรูปในสมัยโมเตดี